ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំ Davis ថ្ងៃនេះនឹងខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅមើលពីវីឡាកូនកាត់មួយប្រភេទដែលមានពីរបន្ទប់គេងជាមួយនឹង3បន្ទប់ទឹកហើយតម្លៃត្រឹមតែជាង70,000ដុល្លារតែប៉ុណ្ណោះអ្វីដែលកាន់តែពិសេសការបង់ប្រាក់ប្រចាំខែនឹងគឺត្រឹមតែ399ដុល្លារតែប៉ុណ្ណោះមួយវិញទៀតសម្រាប់ផ្ទះនេះគឺសល់ត្រឹមតែ5ផ្ទះតែប៉ុណ្ណោះអញ្ចឹងតោះទៅមើលពីទីតាំងក៏ដូចជាផ្ទះជាក់ស្ដែងជាមួយនឹងខ្ញុំទាំងអស់គ្នាក្រុមដូវប៊ីណាជាក្រុមទី2របស់ Barrett the Flora ដែលមានចម្ងាយត្រឹមតែ15នាទីពីស្ពានជ្រោយចង្វាក្នុងក្រុមផ្ទាល់មានផ្លូវភ្លឺធំទូលាយសួនច្បារធម្មជាតិក្លឹបហាត់ប្រាណអាងហែលទឹកផ្សារទំនើបកន្លែងរៀបចំអាពាហ៍ពិពាហ៍និងសេវាសន្តិសុខសុវត្ថិភាព24ម៉ោងអញ្ចឹងឥឡូវនេះខ្ញុំកំពុងតែនៅមុខផ្ទះវីឡាកូនកាត់ LH1 នេះហើយប៉ុន្តែមុននឹងចូលទៅដល់ក្នុងផ្ទះខ្ញុំចាប់អារម្មណ៍តាក់ទងជាមួយនឹងការរចនាម៉ូដគឺមានភាពទំនើបសាមញ្ញប៉ុន្តែតាក់ទាញខ្លាំងមែនទែនជាមួយនឹងទំហំដីរហូតដល់ទៅ16ម៉ែត្រគុណនឹង 5.3 ម៉ែត្រជាមួយនឹងសាច់ផ្ទះ8ម៉ែត្រគុណនឹង 5.3 ម៉ែត្រហើយមួយវិញទៀតគឺគេមានសួនច្បារនៅខាងមុខផ្ទះជាមួយនឹងកន្លែងចតឡានធំទូលាយខ្លាំងមែនទែនអញ្ចឹងតោះយើងចូលទៅមើលខាងក្នុងទាំងអស់គ្នាវ៉ាវពេលដែលដើរចូលមកភ្លាមគឺសង្កេតឃើញថាបន្ទប់ទទួលភ្ញៀវនេះគឺធំទូលាយខ្លាំងមែនទែនដែលមានជាមួយនឹងទូតាំងទូទួហើយការរៀបចំនេះគឺស្អាតខ្លាំងមែនទែនហ្មងដើរមកដល់កន្លែងនេះវិញគឺឃើញគេមានរៀបចំជាតុមួយសម្រាប់ឲ្យយើងអាចអង្គុយញ៉ាំអាហារបានពី3ទៅ4នាក់ហើយខ្ញុំសង្កេតឃើញតាក់ទងជាមួយនឹងពួកអ៊ុយកញ្ចក់គេបានដាក់ពួកអ៊ុយកញ្ចក់សងខាងចំនួន2ធំធំដែលយើងអាចអង្គុយញ៉ាំអាហារបណ្ដាហើយយើងក៏លេចមើលទៅកាន់ទេសភាពខាងក្រៅបណ្ដាបានហើយនេះគឺជាផ្ទះបាយដែលយើងមានរៀបចំជាមួយនឹងទូចង្ក្រានលើក្រោមដែលអាចឲ្យស្ត្រីមានផ្ទះគាត់មានភាពងាយស្រួលនៅក្នុងការរៀបចំចំអិនម្ហូបអាហារប្រចាំថ្ងៃបានហើយនៅខាងក្រោមនេះក៏យើងមានជាបន្ទប់ទឹកមួយផងដែរអញ្ចឹងតោះខាងក្រោមមានប៉ុណ្ណឹងអញ្ចឹងយើងទៅមើលលើជាន់ទី1ទាំងអស់គ្នាអញ្ចឹងនេះគឺជាបន្ទប់មេគ្រួសារដែលមានការរៀបចំតុបតែងមកយ៉ាងប្រណិតហើយស្រស់ស្អាតខ្លាំងមែនទែនជាពិសេសគឺព័ទ្ធជុំវិញទៅដោយពួកអ៊ុយកញ្ចក់ធំៗដែលអាចជួយឲ្យពន្លឺចេញចូលបានគ្រប់គ្រាន់កាត់បន្ថយភ្លើងហើយជួយឲ្យការរស់នៅរបស់យើងគឺកាន់តែមានភាពស្រស់ស្អាតទៅតាមនឹងផងដែរមួយវិញទៀតនៅក្នុងបន្ទប់មេគ្រួសារនេះយើងក៏មានជាបន្ទប់ទឹកនៅក្នុងនេះមួយផងដែរបើយើងក៏លើកមកមើលបន្ទប់ទី2នេះវិញគឺមានបំពាក់មកជាមួយនឹងពួកអ៊ុយកញ្ចក់ធំមួយជាមួយនឹងការរៀបចំដេគ័រមកស្រស់ស្អាតមែនទែនជាពិសេសគឺយើងក៏មានបន្ទប់ទឹកឯកជននៅក្នុងនេះមួយផងដែរអញ្ចឹងបន្ទាប់ពីបានទស្សនាជាមួយនឹងការបង្ហាញអំពីប្រភេទផ្ទះវីឡាកូនកាត់នេះហើយតើបងប្អូនមានចំណាប់អារម្មណ៍យ៉ាងណាដែរអញ្ចឹងដោយដែលនេះខ្ញុំបានជម្រាបជូនខាងដើមអញ្ចឹងសម្រាប់ផ្ទះវីឡាកូនកាត់មួយប្រភេទនេះគឺមានតម្លៃត្រឹមតែជាង70,000ដុល្លារតែប៉ុណ្ណោះហើយដែលសំខាន់ការបង់ប្រាក់ប្រចាំខែនោះគឺបង់ត្រឹមតែ399ដុល្លារបង់ដោយគ្មានការប្រាក់រយៈពេលវែងជាពិសេសផ្ទះមួយនេះដែរគឺថាទិញភ្លាមចូលនៅភ្លាមតែម្ដងអញ្ចឹងសម្រាប់បងប្អូនអ្នកអាគ្នាដែលគាត់មានចំណាប់អារម្មណ៍តាក់ទងជាមួយនឹងវីឡាកូនកាត់មួយប្រភេទនេះបងប្អូនអាចអញ្ជើញទៅអ្នកដំណើរមកកាន់លេខទូរស័ព្ទនៅខាងក្រោមនេះបានចា៎អរគុណជម្រាបលាបងប្អូនអ្នកអាគ្នា
The Verbena ការរស់នៅដែលលោកអ្នកអាចកំណត់បាន។